ជំនួនធាតុរបស់វាណាជំនួនធាតុរបវាមានបី ធាតុមាន 1 2 3 អូ 5 6 ចឹងគឺលំហាត់ហ្នឹងគឺប៉ុណ្្នឹងឯងអត់មានអីវែងទេពូគេឲ្យយើងរត់តែប៉ុណ្្នឹងឥឡូវយើងរកអស់ហើយមែនទេ 2 និង K ហ្នឹងសំណុំ B គឺជាសំណុំធាតុ K អ 1 2 4 និង 8 ក៏យើងកំណត់សំណុំអីខ្លះក៏យើងកំណត់សំណុំ A ប្រសប់ B A ប្រជុំ B ចំនួនធាតុនៃសំណុំ A ប្រសប់សំណុំ B និងចំនួនធាតុនៃសំណុំ A ប្រជុំសំណុំ B អូខេចឹងឥឡូវដើម្បីឲ្យយល់ច្បា